ពិសេសទី1ទឹកទី1បាទកូនខៀវកូនសើលោកអេប៊ូថងបាទបៃបាទបៃបាទក្រហមបៃច្រើនដែរបាទឈុតតកាក់បាច់ល្អមិនដែរអត់ទៅមានកម្លាំងបៃបាទThank you.
ទី2